ແລະ៣រឿងកាត់លុយ៣រយដុល្លារយកហេងម៉ាក់ចាន់បញ្ញានិយាយបែបនេះគណៈអាយដាមខៀវកញ្ញារិនក៏បានប្រាប់ច្បាស់ច្បាស់ថាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងករណីលុយហេងកាត់៣រយដុល្លារដែលតារាសម្ដែងម្នាក់អះអាងថាខ្លួនកាត់យកពីព្រោះថាដើម្បីកាត់សុយក៏មកឲ្យមានសុយនោះប៉ុន្តែដើម្បីហេងខ្លួនឯងបែរជាខ្លាយជាលុយសុយដល់អ្នកដទៃហើយមិនត្រឹមតែប៉ុណ្ណោះពីព្រោះថាលុយនេះជាលុយរបស់ក្រុមហ៊ុន អញ្ចឹងណាអ្នកដែលបាញ់ច្រឡំក៏ត្រូវការខ្ចីលុយគេឬក៏ចងការលុយគេ៣រយដុល្លារដើម្បីយកមកដាក់បញ្ចូលឲ្យគ្រប់១,៤០០ដុល្លារជូនទៅកាន់ក្រុមហ៊ុនវិញយ៉ាងណាក៏ដោយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតកាលពីពេលថ្មីៗកន្លងទៅនេះអតីតតារាសម្ដែងវ៉ាងស្រីណូបានបង្ហាញការហួសចិត្ត នៅពេលដែលគេបាញ់លុយច្រឡំចូលកងនាងហើយនឹងបានបាញ់ឲ្យគេវិញតែគេមិនបានខលមកធ្វើការអរគុណចំពោះនាងនៅពេលកន្លងទៅនៅក្នុងវីដេអូដែលបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម Facebook នោះវ៉ាងស្រីណូនាងបានរៀបរាប់ថាខ្លួនត្រូវបានគេបាញ់លុយច្រឡំចំនួន 14,000 ដុល្លារហើយនាងក៏បានសម្រេចចិត្តបាញ់លុយឲ្យគេវិញចំនួន 13,700 ដុល្លារ ដោយទុក 300 ដុល្លារជាលុយហេងសម្រាប់ខ្លួនឯងទោះបីជាយ៉ាងណានៅក្នុងវីដេអូនោះនាងក៏បានសម្ដែងនូវការហួចចិត្តប្រាប់ត្រង់ថាម្ចាស់លុយគេមិនខលមកនាងផ្ទាល់នោះទេឲ្យអ្នកផ្សេងដែលស្គាល់នាងខលមកនៅពេលដែលផ្ញើលុយទៅវិញហើយមិនឃើញមានការអរគុណដល់នាងនោះទេយើងងាកមកមើលអ្នកលេងបណ្ដាញសង្គម Facebook វិញភាគច្រើនគឺមិនគ្រប់គ្រងវាងស្រីនៅនោះទេដោយម្នាក់ម្នាក់ចូលទៅខមមិនប្រងព្រឹត្តថា នាងចង់បានលុយគេ៣រយដុល្លារយកលេសថាហេងៗគឺជាលេសពេលដឹងថាការហេងរបស់នាងគឺជាការសួយរបស់អ្នកផ្ញើច្រឡំព្រោះគឺជាលុយក្រុមហ៊ុនមិនមែនជាលុយរបស់អ្នកផ្ញើនោះទេអ្នកផ្ញើនោះគឺត្រូវរកលុយ៣រយដុល្លារបន្ថែមសងក្រុមហ៊ុនវិញក្រោយពេលដែលល្បីរឿងនេះសោះសាយពេញបណ្ដាញព័ត៌មាននោះវ៉ាងស្រីណូក៏បានបង្ហោះសារគួរឲ្យអស់សំណើចថា កត់កត់ទៅធ្វើបន់ពីមុនអស់លុយរាប់ម៉ឺនដុល្លារមិនល្បីទេមកល្បីផ្អើល Facebook អារឿងលុយ ABA 300 ដុល្លារហ្នឹងអរគុណអ្នកដែលแชร์និងអរគុណអ្នកតែតែស្កតស្កអរគុណអ្នកបញ្ចេញយោបល់យកមុខមាត់គេអ្នកធ្វើអត់ល្អទេល្អតែអ្នកបញ្ចេញមតិអស់ឯងហ្នឹងហើយជីងជីងសុវណ្ណនៅក្នុងនោះផងដែរ ចុងបញ្ញាហាកំពុងតែល្បីលើបណ្ដាញសង្គមនេះតារាចម្រៀងម៉ាចាន់បញ្ញាបានលើកឡើងជាមតិរបស់ខ្លួនថាមនុស្សឥឡូវផ្លាស់ប្ដូរអស់ហើយជឿជាក់លើរឿងអវ័យមួយបែរជាយកលាយចំនួនសែចំនួនជាគោលការណ៍វិញឡែងស្គាល់អវ័យដែលជាគុណភាពរឿងពិតរឿងមិនពិតរឿងខ្មៅសយកខុសយកត្រូវអស់លីងអ្នកខ្លះទៀតបែរជាឌីលថ្មមនុស្សចាស់ត្បិតតែគាត់មិនយល់ អំពីបច្ចេកវិទ្យាថាមិនដឹងអីហើយបង្ហោះយកចំនួនអ្នកមើលជាសាធារណៈធ្វើឲ្យខ្លួនឯងមិនខ្វល់អំពីផលប៉ះពាល់ដល់សិលធម៌ឯអ្នកខ្លះទៀតឬលុយគេបានសោះបែរជាយល់ថាគេនឹងឯងដាច់ខាតត្រូវតែមានសុគន្ធទើបត្រូវខ្លួនខុសហើយមិនអស់ចិត្តបែរជាហ៊ានបង្ហោះវីដេអូអនចិត្ត ជាសាធារណៈតាំងខ្លួនឯងគឺជាអ្នកត្រូវទៀតអ្នកខ្លះទៀតខ្លួនឯងនឹងធ្វើត្រូវសោះបែរជាយល់ថាខ្លួនឯងនឹងខុសដោយសារតែមតិមហាជនយល់ថាគឺជាកំហុសទាំងដែលគេគិតដឹងថាជាការពិតខ្លាំងខ្លាញ់ត្រឹមត្រូវហើយត្រូវបានមនុស្សបាត់ច្រឡោតមួយចំនួនគឺសនំពោឲ្យបំបិតមាត់នឹងដើម្បីយល់ថា គឺមិនតបតនឹងរស់នៅបានសុកជាងអាត្មានិយមអសង្គមមនុស្សអើយមិនក៏បានគុណធម៌សិលធម៌សេចក្តីថ្លៃថ្នូរការគោរពទៅអ្នកអស់ហើយដោយឃើញការបង្ហោះសារបែបនេះឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកក៏បានចូលទៅខមមិនប្រាប់ថាស្រុកគេហៅថាតុលាការអ៊ីនធឺណិតស្រុកខ្មែរហៅថាតុលាការ Facebook ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like